បាទអនុញ្ញាតគោរពនឹងជម្រាបសួរបាទទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលកំពុងតាមដាននិងទស្សនាបាទរកការផ្សាយរបស់បងបាទនៅក្នុងបាទវេលាថ្ងៃទី11បាទឈានចូលថ្ងៃទី12ពុកម៉ែបងប្អូនទាំងអស់គ្នាបាទចំពោះតម្រុយបាទថ្ងៃទី11បាទគឺចូលបានតែខ្ទង់បាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទគឺបានខ្ទង់ខ្សែណាបាទចំពោះនៅថ្ងៃទី12បាទក៏ខាង admin បាទមានតម្រុយថ្ងៃថ្មីបាទយកមកចែកជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទទស្សនាទៀតផងដែរបាទសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលបានឃើញ channel នេះហើយបាទក៏សូមជួយចុច Subscribe បាទសញ្ញារូបកណ្ដឹងរោបាទជួយគ្រប់គ្រងដល់ admin បាទម្នាក់មួយម្នាក់មួយផងណាពុកម៉ែបងប្អូនទាំងអស់គ្នាបាទបាទជួយចុច Subscribe បាទសញ្ញារូបកណ្ដឹងរោបាទនិងជួយចុច Like បាទសញ្ញារូបមេដៃឡើងលើពុកម៉ែបងប្អូនទាំងអស់គ្នាបាទឥឡូវនេះ admin បាទមានតម្រុយថ្ងៃថ្មីយកមកចែកជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាទៀតហើយបាទតែមុននឹងចូលទៅដល់តម្រុយថ្ងៃថ្មីបាទក៏សូមធ្វើការដូរបាទខែឆ្នាំបន្តិចសិនពុកម៉ែបងប្អូនទាំងអស់គ្នាបាទនៅថ្ងៃទី12បាទថ្ងៃទី12បាទ admin បាទមានតម្រុយថ្ងៃថ្មីណាបាទយកមកចែកជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទយកទៅលេងផ្សងសំណាងកំសាន្តសប្បាយៗទៀតហើយបាទចំពោះលេខអខ្ទង់បាទសូមធ្វើការដូរលេខអខ្ទង់សិនបាទឲ្យអខ្ទង់បាទ20ណាបាទអខ្ទង់20ពុកម៉ែបងប្អូនទាំងគ្នាបាទអខ្ទង់20បាទនិងអខ្ទង់បាទ60ណាបាទអខ្ទង់20បាទនិងអខ្ទង់60បាទសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលមានដំណងបាទចង់បានលេខ VIP បុកចំចំបាទយកទៅលេងបាទតែមួយក្របមួយក្របណាបាទពុកម៉ែបងប្អូនគ្នាបាទបាទចំពោះក្របត្រេងដែលត្រូវឲ្យពុកម៉ែបងប្អូនគ្នាបាទយកទៅលេងបាទខ្ទង់20បាទគឺឲ្យពុកម៉ែបងប្អូនគ្នាបាទ22បាទ22 27ណា22 27បាទ22 27បាទឲ្យពុកម៉ែបងប្អូនគ្នាបាទយកទៅលេងបាទខ្ទង់បាទឲ្យក្របត្រេងបាទមួយក្របទៀតផងដែរបាទគេឲ្យ97ណាបាទបាទចំពោះខ្ទង់60បាទខ្ទង់60បាទដែលឲ្យពុកម៉ែបងប្អូនគ្នាបាទយកទៅលេងបាទគេឲ្យ64បាទ66បាទ64 66បាទចំពោះក្រប3លេខបាទក្របអា3លេខបាទអា3លេខកាលពីថ្ងៃទី11អត់បានចូលទេបាទគឺ C ពុកម៉ែបងប្អូនគ្នាបាទគឺឲ្យ594បាទចេញ394បាទហើយនឹង094ណាបាទចេញ094បាទនឹង394បាទ943បាទន័យថា394ណាបាទគឺគុណត្រឡប់ពុកម៉ែបងប្អូនគ្នាបាទឥឡូវនេះគឺសូមធ្វើការបាទវាយជូន100បាទក្រប3លេខបាទថ្ងៃថ្មីបាទក្រប3លេខបាទខ្ទង់20បាទគឺឲ្យបងប្អូនគ្នាបាទយកទៅលេងបាទគឺឲ្យ6 27បាទបាទ6 27បាទនឹងក្រប3លេខបាទខ្ទង់60បាទក្រប3លេខខ្ទង់60បាទគឺឲ្យពុកម៉ែបងប្អូនគ្នាបាទយកទៅលេងឲ្យ964បាទ964បាទពុកម៉ែបងប្អូនគ្នាបាទសូមអរគុណសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានជួយគ្រប់គ្រងបាទនិងជួយចុច Subscribe បាទសញ្ញារូបដឹងរោបាទក៏សូមអរគុណបាទសូមជូនពរហែងៗនិងសំណាងល្អទាំងអស់គ្នាផងដែរណាបាទពុកម៉ែបងប្អូនគ្នាបាទសូមអរគុណបាទ